ស្បៀងអាហារនិងគ្រឿងឧបភោគបរិភោគដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណបកប្រជាជនកម្ពុជានិងសម្តេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនត្រូវបានប្រគល់ជូនក្រុមគ្រួសារសពសមាជិកបកដែលមានអង្ករ50គីឡូក្រាមមានជាតិពីកេះទឹកអ៊ីទឹកត្រីពីយូត្រីខកំប៉ុងពីយូនិងថវិកា20ម៉ឺនរៀលដោយឡែកក្រុមគ្រួសារសមាជិកបក12គ្រួសារផ្សេងទៀតក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមមានជាតិមួយកេះទឹកអ៊ីទឹកត្រីមួយយូនិងត្រីខកំប៉ុងមួយយូតាមរយៈឯកឧត្តមសំសុនសមាជិកអចិន្ត្រៃយ៍គណៈបកខេត្តអនុប្រធានក្រុមការងារបកចុះជួយស្រុកសណ្ដាននិងជាប្រធានក្រុមការងារបកចុះជួយគុំរងកំបត្តិស្រុកសណ្ដានខេត្តកំពង់ធំពិធីនេះត្រូវបានធ្វើឡើងនៅព្រឹកថ្ងៃទី11ខែសីហាឆ្នាំ2024ឯកឧត្តមសំសុនបានផ្ពំនាំការប្រាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនតែងតែព្រួយបារម្ភពីសុខទុក្ខនិងជីវភាពរស់នៅរបស់បងប្អូនសមាជិកបកក៏ដូចជាប្រជាពលរដ្ឋរស់នៅគ្រប់ពេលវេលានិងគ្រប់ទីកន្លែងនិងបានសំណូមពរដល់បងប្អូនទាំងអស់ត្រូវថែទាំសុខភាពរស់នៅស្អាតមានអនាម័យដើម្បីជៀសផុតពីជំងឺផ្សេងៗនិងត្រូវខិតខំប្រកបមុខរបរទទួលទានដោយសុចរិតទៀងត្រង់ព្រមទាំងខិតខំបង្កបង្កើនផលដាំដំណាំចិញ្ចឹមសត្វដើម្បីដោះស្រាយជីវភាពប្រចាំថ្ងៃឲ្យបានល្អប្រសើរលោកលន់យេនប្រធានគណៈបកគុំដងកំបត្តិតំណាងឲ្យក្រុមគ្រួសារសពបានថ្លែងអំណរគុណសម្តេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានិងសម្តេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនព្រមទាំងឯកឧត្តមសំសុនរួមទាំងសហការីដែលតែងតែចុះជួយដោះស្រាយរាល់ការលំបាកខ្វះខាតរបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាសមាជិកបកនេះពេលកន្លងមកនឹងសូមឲ្យសម្រេចបានជោគជ័យគ្រប់ភារកិច្ច